នេះខ្ញុំសូមគោរពជំរាបសួរអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាដឹងទេថានៅពេលដែលយើងអង្គុយក្នុងរយៈពេលយូរនឹងអាចធ្វើឲ្យយើងមានបញ្ហាជាច្រើនហើយបញ្ហាទាំងអស់នោះសុទ្ធតែជាបញ្ហាដែលយើងមិនអាចដឹកស្មានដល់ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នក្នុងការរស់នៅប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នាដើម្បីជៀសវាងកុំឲ្យមានបញ្ហានៅថ្ងៃអនាគតបើសិនជាអ្នកទាំងអស់គ្នាមិនយកចិត្តទុកដាក់ឬក៏ព្យាយាមកាត់បន្ថយការអង្គុយយ៉ាងក្នុងរយៈពេលយូរហើយក្រោកទៅដើរលេងហាត់ប្រាណនៅខាងក្រៅអ្នកទាំងអស់គ្នាប្រកាសជាកិច្ចបំផុតពីបញ្ហាដូចជាជំងឺមហារីកជំងឺទឹកនោមផ្អែមប្រភេទទី2លើសទម្ងន់ហើយនឹងអាចមានការឈឺជុកចាប់ទៅតាមឆ្អឹងសន្លាក់របស់យើងមិនត្រឹមតែប៉ុណ្ណោះវាក៏អាចធ្វើឲ្យយើងមានបញ្ហាជាច្រើនទៀតដែលអ្នកខ្ញុំមិនអាចរាប់អស់បើសិនជាអ្នកទាំងអស់គ្នាគឺជាអ្នកដែលអង្គុយធ្វើការនៅតែមួយកន្លែងអ្នកខ្ញុំសូមណែនាំឲ្យអ្នកទាំងអស់គ្នាព្យាយាមធ្វើការងើបឈរខ្លះកុំឲ្យយើងអង្គុយនៅតែមួយកន្លែងនៅពេលដែលយើងអង្គុយធ្វើការអ្នកខ្ញុំដឹងថាយើងប្រកាសជាកំពុងតែផ្ដោតអារម្មណ៍ទៅលើអ្វីដែលយើងកំពុងធ្វើគឺការងាររបស់យើងគឺងាយស្រួលជាជាងការងារហាលក្ដៅហើយនឹងប្រើកម្លាំងខ្លាំងខ្លាំងបើនិយាយទៅមនុស្សភាគច្រើនគឺទទួលស្គាល់ថាការងារបែបនោះគឺពិតជាងាយស្រួលមែនគឺយើងមិនចាំបាច់ប្រើកម្លាំងគឺយើងគ្រាន់តែអង្គុយនៅមួយកន្លែងប៉ុន្តែវាមិនមែនផ្ដល់ផលល្អឲ្យយើងទាំងស្រុងនោះទេយើងអាចនឹងគិតថាខ្លួនប្រាណរបស់យើងវានឹងរស់នៅដោយសុខស្រួលក្នុងពេលឥឡូវប៉ុន្តែក្នុងពេលអនាគតនោះយើងមិនអាចមើលឃើញទេព្រោះអីនៅពេលដែលយើងអត់ដែលបានចេញទៅខាងក្រៅយើងគឺនៅតែខាងក្នុងបន្ទប់ជាពិសេសគឺអ្នកជួយចិត្តធ្វើការដោយប្រើកុំព្យូទ័រអង្គុយមើល24ម៉ោងគឺពួកគាត់ភាគច្រើនគាត់ផ្ដោតទៅលើការងារហើយពេលខ្លះគាត់មិនបានចាប់អារម្មណ៍ក្រោកដើរឬក៏ធ្វើកាយវិការដើម្បីឲ្យសរីរាង្គកាយរបស់គាត់នៅក្នុងរាង្គកាយនឹងបានដំណើរការទេគឺគាត់អង្គុយនៅតែមួយកន្លែងខ្ញុំតែងតែឮមនុស្សភាគច្រើននិយាយថាអ្វីដែលកើតឡើងនៅពេលអនាគតគឺពួកគាត់អត់ខ្វល់ទេសំខាន់គឺអ្វីដែលគាត់កំពុងតែរស់នៅឥឡូវបើគាត់មានភាពងាយស្រួលហើយគឺមានន័យថាងាយស្រួលហើយក៏ប៉ុន្តែការគិតបែបនោះគឺពិតជាខុសពីព្រោះអ្វីបើសិនជាយើងងាយស្រួលឥឡូវប៉ុន្តែក្នុងពេលអនាគតយើងជួបនឹងជំងឺរ៉ាំរ៉ៃយើងអាចនឹងដេកឈឺរាប់ឆ្នាំហើយយើងពិបាកស្លាប់ក៏មិនស្លាប់រស់ក៏មិនរស់គឺយើងរស់ទាំងវេទនាសូមអ្នកទាំងអស់គ្នាកុំគិតពីអ្វីដែលងាយស្រួលក្នុងពេលឥឡូវប៉ុន្តែធ្វើឲ្យយើងពិបាកក្នុងពេលអនាគតតើអ្នកទាំងអស់គ្នាដឹងទេថានៅពេលដែលខ្លួនប្រាណរបស់យើងឈរគឺវាពិតជាប្រសើរជាជាងនៅពេលដែលយើងអង្គុយឬក៏គេងពីព្រោះអីមនុស្សយើងគឺបង្កើតមកគឺតម្រូវឲ្យឈរហើយសរីរាង្គកាយនៅក្នុងរាង្គកាយរបស់យើងនឹងគឺវាដំណើរការបានល្អជាងឧទាហរណ៍ថាយើងអង្គុយក្នុងរយៈពេលយូរគឺយើងមិនដែលបានងើបឈរសោះវានឹងធ្វើឲ្យសាច់ដុំដែលជួយឲ្យជើងរបស់យើងដើរបាននឹងវានឹងចុះសោយម្ដងបន្តិចម្ដងបន្តិចបើសិនជាយើងអង្គុយនៅតែមួយកន្លែងយើងមិនដែលបានងើបឈរងើបដើរ24ម៉ោងជារៀងរាល់ថ្ងៃតើអ្នកទាំងអស់គ្នាគិតថាសាច់ដុំដែលជួយឲ្យជើងរបស់យើងអាចដើរបាន
វានៅតែរឹងមាំបន្តទៀតទេចាត្រង់កន្លែងនេះគឺអ្នកខ្ញុំសូមប្រាប់ថាសាច់ដុំគឺវាមិនរឹងមាំតទៅទៀតទេវានឹងចាប់ផ្ដើមចុះខ្សោយម្ដងបន្តិចម្ដងបន្តិចហើយមានដំណាក់កាលខ្លះមនុស្សខ្លះនឹងអាចទៅជាពិការបើសិនជាពួកគាត់មិនដែលបានដើរធ្វើការលំហាត់ប្រាណសោះហើយម្យ៉ាងទៀតនោះបើសិនជាយើងអង្គុយក្នុងរយៈពេលយូរក្រពះរបស់យើងនៅពេលដែលយើងពិសារអ្វីចូលទៅវានឹងមិនធ្វើការកិនបានល្អនោះទេបើសិនជាយើងងើបឈរគឺវាប្រកបជាប្រសើរជាងហើយម្យ៉ាងទៀតនោះការនៅសំងំនៅតែមួយកន្លែងវាគឺធ្វើឲ្យខួរក្បាលរបស់យើងគឺស្ពឹកនៅតែមួយកន្លែងគឺបើសិនជាយើងអាចធ្វើដំណើរកំសាន្តមើលទេសភាពខាងក្រៅមើលធម្មជាតិពណ៌បៃតងនៅខាងក្រៅប្រកបជាល្អជាងប៉ុន្តែបើយើងនៅតែក្នុងបន្ទប់គឺយើងខួរក្បាលរបស់យើងគឺគិតទៅឃើញតែក្នុងបន្ទប់គឺมันអាចឃើញនៅទេសភាពដែលធ្វើឲ្យជួយដល់រាងកាយរបស់យើងឲ្យរាងកាយរបស់យើងសុខចិត្តនោះទេដូច្នេះហើយនាងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាព្យាយាមធ្វើចលនាឲ្យបានច្រើនបើសិនជាអ្នកទាំងអស់គ្នាគឺជាអ្នកដែលធ្វើការនៅអង្គុយតែមួយកន្លែងហើយអ្នកទាំងអស់គ្នាមិនចាំបាច់ព្រួយបារម្ភអ្វីច្រើននោះទេអ្នកទាំងអស់គ្នាគ្រាន់តែធ្វើអ្វីតាមដែលនាងខ្ញុំប្រាប់ទៅអ្នកទាំងអស់គ្នានឹងគេចផុតពីបញ្ហាទាំងអស់នោះហើយនាងខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាចេះស្រឡាញ់សុខភាពរបស់ខ្លួនកុំធ្វើអ្វីដែលធ្វើឲ្យរាងកាយរបស់យើងកាន់តែពិបាកនាងខ្ញុំសូមអរគុណសូមជម្រាបលា